ខ្ញុំប្រកាសថាខ្ញុំសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតខ្ញុំប្រកាសថាសូមជម្រាបសួរដល់បងប្អូនទាំងអស់ជាទីគោរពប្រាប់បានកន្លងមកនេះខ្ញុំប្រកាសថាខ្ញុំបានបង្រៀននៅក្បួនតម្រាមហាពូតឬក្បួនតម្រាកាលយោគដែលជាតម្រាសំខាន់ប្រចាំគ្រួសារឬក៏អាចជាតម្រាដែលមានប្រយោជន៍សម្រាប់បងប្អូនទាំងអស់នៅក្នុងការដែលខ្ញុំប្រកាសថាខ្ញុំបង្រៀនក៏មានសំណើស្នើពីបងប្អូនសូមឲ្យខ្ញុំប្រកាសថាខ្ញុំនេះរៀបរៀងជាក្បួនជាសិភៅដូច្នេះក្នុងវេលាឱកាសនេះតម្រាកាលយោគនេះក៏បានរៀបរៀងជាក្បួនខ្នាតជាសិភៅចប់ដែលមានប្រមាណជាជាង300ទំព័រហើយក៏មានក្តារបង្វិលផងដែរដូច្នេះប្រសិនបើប្រគុណម្ចាស់បងប្អូនទាំងអស់លោកចាប់អារម្មណ៍ឬត្រូវការជាវនៅសិភៅតម្រាកាលយោគឬក៏ក្តារបង្វិលសូមទំនាក់ទំនងឬក៏ចុះឈ្មោះ comment នៅក្នុង channel របស់ខ្ញុំកាលណានេះផ្ទាល់តែម្ដងឬក៏អាចទាក់ទងតាមលេខប្រព័ន្ធ Telegram គឺ085 61 11 12សូមអរព្រគុណនិងសូមអរគុណ